គុណវ៉ថ្ងៃស្អែកមួយទៅមកមែនណាគេហៅផាតណយបងតណយកុំឲ្យថតតែវីដេអូឡប់ឡប់ពេកធ្វើម្ហូបខ្លះទៅក្រែកឡូម៉ែក្មេងមើលឃើញម្ហូបនេះដាក់ឈ្មោះថាទាសងំអាទៅសារទៅអីលីងទីលីអីកាត់អត់ដល់វគ្គធ្វើប្រោយទៅកាប់កង់កង់ឲ្យងាស់វាដាច់ទឹកប្រៃទៅកោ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 វាបំចឹងទៅហូមកើទៅធំទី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 ហ្នឹងកោវាទុកវាចោលរួចទៅលេងទូរស័ព្ទទៅមកកោផងចេញខ្លាញ់ចេះគឺល្អតំយើងច្រាំក៏បានមួយម្ទេសហ្នឹងឬក៏បុកក៏បានដូចខ្ញុំនេះគេវាមកជើងទៅបានណាខ្ជិលលាងផ្ទះច្រើនដងណាញ៉ាណាជួយលាងទេដាក់ខ្ទឹមដាក់រីយងបានបុកហ្នឹងហើប៉ុណ្ណាហើប៉ុណ្ណាដាក់តាមចិត្តក៏ហល់ក៏ហាយឆេះគូឡើងហ្នឹងទទួលក៏ត្រូវខ្លួនឯងមែនខ្ញុំដោវិញខ្ញុំដោចូលចិត្តប៉ុណ្ណឹងដាក់ប៉ុណ្ណឹងដោតិចជាងនឹងដាក់តិចជាងនឹងកោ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 វាទៅកោកោកោវាទៅកុំឲ្យខ្លោចពេករួចកោឲ្យទុកចោលមកសទូទៅដាក់ទឹកលីតិចទៅក៏លោខ្លោចជ្រុលទទួលខុសត្រូវខ្លួនឯងខ្ញុំមិនមែនដាក់ហូបពេលមើលមើលឲ្យគាត់ទៅដឹងឯងឆ្នៃឲ្យយើងកោឲ្យយើងដាក់គ្រឿងដាក់អីហ្នឹងខ្ញុំដាក់គ្រឿងឲ្យខ្ញុំឲ្យមើលបើស្ករប៊ីចេងទឹកត្រីអីហ្នឹងណាដាក់ទៅមកមកបានហើយប្រយ័ត្នប្រៃហូមកើតដាក់ទឹកមកឈូតបន្តិចបានហើយកូកូវាចូលជាតិហើយគ្រប់វាចោលយ៉ាគ្រប់វាចោលហើយយើងមកកូវាតិចគីឡូខ្លោចជ្រុលឲ្យទុកវាប៉ែប៉ែទៅប៉ុណ្ណឹងហើយស្រាប់ ថ្ងៃនេះមានម្ហូបពីរមុខតែអារម្មណ៍ចូលហ្នឹងវាទៅមិនបានថតពេលអាម្ហូបទី2ចឹងអាម្ហូបទី1នៅបានថតទេមើលខ្លួនឯងនឹងចូលក្រាស់ហើយឆ្ងាញ់ហើយសួរបងប្អូនបាច់រ៉ែទេព្រោះអីខ្ញុំនឹងចាលីណាដែលហូបបងប្អូនគ្រាំមើលមើលអត់ដឹងឆ្ងាញ់ទេតភ្លក់មិនដឹងឆ្ងាញ់អរគុណ។